ជម្រាបសួរនេះគឺជាឆ្នេរអូឈើទាលជាឆ្នេរដ៏ស្រស់ស្អាតមួយនៅក្នុងប្រទេសកម្ពុជាស្ថិតក្នុងខេត្តព្រះសីហនុដោយការដាក់ឈ្មោះខេត្តនេះគឺដាក់ទៅតាមព្រះនាមសម្តេចតាព្រះបរមរតនកោដ្ឋជាទីគោរពស្រឡាញ់របស់យើងនេះគឺជាបំពង់ទយោមួយក្នុងចំណោមបំពង់ទយោទាំង29ផ្សេងទៀតដែលយើងបានរាប់នៅលើឆ្នេរអូឈើទាលតែមួយប៉ុណ្ណោះដែលគេដាក់វាដើម្បីបង្ហូរទឹកស្អុយទឹកភ្លៀងចូលទៅក្នុងឆ្នេរសមុទ្រហើយដែលរបបលោកហ៊ុនសែនតែងតែអួតសរសើរថាជាឆ្នេរដែលស្អាតលំដាប់កំពូលលើពិភពលោកប៉ុន្មានខែមកនេះមានរឿងរ៉ាវជាច្រើនត្រូវបានគេបន្តចែកចាយនៅតាមបណ្ដាញសង្គម Facebook ដែលបង្ហាញថាខេត្តព្រះសីហនុដែលមានងារជាតារារះនេតិនិរដីកំពុងតែងាកទៅជាខេត្តដែលសម្បូរទៅដោយកាស៊ីណូសណ្ឋាគារនិងកន្លែងកំសាន្តជាច្រើនសម្ដៅបំរើឲ្យជនជាតិចិនរាប់ម៉ឺននាក់ដែលកំពុងតែមករស់នៅជារៀងរាល់ឆ្នាំការមករស់នៅដ៏ច្រើនបែបនេះវាពិតជាបង្កើននៅបរិមាណទឹកស្អុយដោយយើងអាចមើលឃើញតាមរយៈការបង្ហូរទឹកទាំងនេះទៅកាន់ទីសាធារណៈបើទោះបីជាមានច្បាប់ជាតិនិងអនុក្រឹត្យហាមឃាត់ក៏ដោយខ្ញុំជឿថាមានមនុស្សជាច្រើនកំពុងតែគិតដូចខ្ញុំដែរថាតើទឹកទាំងនេះមានបាក់តេរីក៏ដូចជាមេរោគអ្វីខ្លះដែលអាចប៉ះពាល់មកកាន់បរិស្ថាននិងសុខភាពរបស់យើងជាពិសេសអ្នកដែលតែងតែចូលចិត្តមកហែលទឹកកំសាន្តនៅទីនេះដើម្បីឲ្យកាន់តែច្បាស់ខ្ញុំនឹងយកសំណាក់ទឹកមួយចំនួនដើម្បីទៅពិសោធន៍នៅវិទ្យាស្ថានប៉ាស្ទ័រជាវិទ្យាស្ថានឯករាជ្យមួយដែលមានទីតាំងនៅក្បែរមន្ទីរពេទ្យកាឡាម៉ែតនាទីក្រុងភ្នំពេញកុំឲ្យរបបក្រុងភ្នំពេញធ្វើការចោទប្រកាន់មកកាន់ខ្ញុំថានិយាយកុហកបំភ្លើសនិងមានចរិតញុះញង់ជាដើមដូច្នេះសូមតាមដានទាំងអស់គ្នាតើមានលទ្ធផលអ្វីខ្លះក្រោយពេលពិនិត្យទឹកនេះរួចពេលនេះយើងបានទទួលលទ្ធផលរួចហើយវាពិតជាគួរឲ្យព្រួយបារម្ភបំផុតទឹកលូដែលហូរចូលទៅក្នុងសមុទ្រគឺជាទឹកដែលហូរចេញពីបង្គន់ដោយផ្ទាល់ហើយផ្ទុកពោពេញទៅដោយប៉ារ៉ាស៊ីតនិងបាក់តេរីដែលអាចបង្កបានជាជំងឺផ្សេងផ្សេងចំណែកសារធាតុផ្សេងទៀតរួមមានអ៊ីកូលីត្រីកូម៉ូណាអ៊ីនតេទីណាលីសនិងសារធាតុអាម៉ូញ៉ាកក៏មានចេញពីទឹកនោមនិងលាមកផងដែរហើយវាប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅកាន់អ្នកដែលលេងទឹកជាពិសេសមនុស្សចាស់ស្ត្រីមានផ្ទៃពោះនិងកូនក្មេងដែលអាចបណ្ដាលឲ្យមានរោគសញ្ញាដូចជារាគក្អួតនិងចុកពោះជាដើមហើយអាចបណ្ដាលឲ្យបាត់បង់ជីវិតផងដែរជាទីបញ្ចប់ខ្ញុំមានសំណួរមួយទៅកាន់ឯកឧត្តមទាំង3រូបរួមមានឯកឧត្តមសាយសំអាលឯកឧត្តមថោងខុននិងឯកឧត្តមយុនមីនដែលតែងតែអួតពីស្នាដៃរបស់ខ្លួនតែឯកឧត្តមទាំង3រូបហ៊ានមកហែលទឹកនៅទីនេះជាមួយខ្ញុំដោយមិនពាក់អាយការពារដែរទេប្រសិនបើឯកឧត្តមហ៊ានសូមឯកឧត្តមធ្វើការទំនាក់ទំនងមកកាន់ខ្ញុំតាមរយៈលេខទូរស័ព្ទដែលមាននៅលើអេក្រង់នេះស្រាប់សូមបងប្អូនជួយ like និង share វីដេអូនេះដើម្បីឲ្យប្រជាជនខ្មែរជាទូទៅបានដឹងឮជាពិសេសឯកឧត្តមទាំង3រូបផងដែរសូមអរគុណ